ពីខេត្តបាត់ដំបងផ្ទះប្រជាពលរដ្ឋចំនួន3ខ្នងត្រូវអគ្គីភ័យត្របាក់ស្ទើរទាំងស្រុងបាទអគ្គីភ័យបានលេបត្របាក់ផ្ទះរបស់ប្រជាពលរដ្ឋ3ខ្នងនៅស្រុកសំពៅលូនបណ្ដាលឲ្យខូចខាតស្ទើរទាំងស្រុងបាទដោយយោងតាមរបាយការណ៍របស់កម្លាំងសមត្ថកិច្ចក្នុងមូលដ្ឋានបានឲ្យដឹងថាមានករណីអគ្គីភ័យកើតឡើងវេលាម៉ោង 21:15 នាទីថ្ងៃទី20ថ្ងៃហ្នឹងបាទថ្ងៃហ្នឹងឧបភាឆ្នាំ2018នៅត្រង់ចំណុចផ្សារតឡនភូមិតពាំងផលិតឃុំសន្តិភាពស្រុកសំពៅលូនបណ្ដាលឲ្យខូចខាតផ្ទះជាប្រវត្តិចំនួន3ខ្នងបាទទី1ឈ្មោះហេងផាឡាអាយុ45ឆ្នាំភេទប្រុសមុខរបរកម្មករប្រពន្ធឈ្មោះរំព្រំពៅអាយុ37ឆ្នាំកូនប្រុសកូនចំនួន10នាក់អោយយោខ្លាំងជាងខ្ញុំម្ល៉េះបាទផ្ទះធ្វើអំពីឈើប្រក់សាងឫស្សីមានទំហំ5 x 6ម៉ែត្រអូយ5 6ម៉ែត្រតូចតែមួយហើយកូន10នាក់ដេកលើក្រោមណាខូចខាតអស់ទាំងស្រុងអូយកំសត់ណាស់គ្នាកូន10ហើយមានផ្ទះណានៅទី2បាទឈ្មោះអឿនសំងាត់ភេទប្រុសអាយុ39ឆ្នាំមុខរបរកម្មករប្រពន្ធនៅឈ្មោះនៅសេរីអាយុ42ឆ្នាំបាទផ្ទះធ្វើពីឈើប្រក់សាងឫស្សីខូចខាតស្ទើរអស់ទាំងស្រុងមានទំហំ5 x 6ម៉ែត្របាទបានន័យថាដូចគ្នាទី3ឈ្មោះកែវហួនភេទស្រីអាយុ60ឆ្នាំនៅតែម្នាក់ឯងទេផ្ទះធ្វើពីឈើប្រក់សាងឫស្សីមានទំហំ4 x 5ម៉ែត្របាទ4ម៉ែត្រ5ម៉ែត្រសោះហ្នឹងគាត់ទៅខូចខាតអស់ពាក់កណ្ដាលដែរបន្តមកពីផ្ទះកំប៉ុងហ្គាសនៅម៉ោង 10:30 នាទីយប់ថ្ងៃទី20ឧសភាកម្លាំងពលុតអគ្គិភ័យរបស់អធិការស្រុកបានប្រើរថយន្តពលុតអគ្គិភ័យអស់ចំនួន2គ្រឿងហើយបានពលុតបានជាស្ថាពរក្នុងរយៈពេលជាង1ម៉ោងរីឯទ្រព្យសម្បត្តិត្រូវខូចខាតមិនទាន់បានដឹងសរុបពេលនៅសរុបនៅពេលក្រោយបាទអញ្ញាធិបតីបានធ្វើការអំពាវនាវដល់បងប្អូនជាប្រជាពលរដ្ឋថាសូមបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ក្នុងការរៀបចំទុកដាក់អីវ៉ាន់ក្នុងផ្ទះឲ្យបានត្រឹមត្រូវមុនចេញដំណើរឬពេលយប់ប្រឡប់ដើរទៅណាឆ្ងាយអីទៅគេទៅមើលកំសាន្តតន្ត្រីអីហ្នឹងណាបាទត្រូវមានការប្រុងប្រយ័ត្នជាពិសេសការប្រើប្រាស់កំប៉ុងហ្គាសកុំចេះតែបើកឬតែឈីដល់ចេះតែប្រឹងបើកបាទមិនមែនទេសូមបងប្អូនបិទសិនបិទឲ្យកាច់ក្បាលរបស់វាហ្នឹងឲ្យចេះប្រើប្រាស់ឲ្យស្រួលមូលទៅមិនមានគ្រោះថ្នាក់ទេសំខាន់បងប្អូនលឺឈីដែរបងប្អូនកាច់ផើម៉ាញេតូឲ្យភ្លើងមកភឹបបឹងឈុលបាទសួរថាខាតនណាគេខាតបងប្អូនផ្ទាល់បាទគឺខាតរហូតដល់រត់រត់លាយដល់រវល់កិច្ចការងារបងប្អូនខាតមួយថ្ងៃពីរបាទអញ្ចឹងខាតសឹងតែគ្រប់មុខជំនាញទាំងអស់មន្ត្រីនគរបាលបាទគាត់ត្រូវចុះធ្វើរបាយការណ៍នឹងឈឺក្បាលជាមួយអស់បងប្អូនឲ្យបើនិយាយទៅបងប្អូនអត់ចង់ឲ្យឆេះទេទេមិនអញ្ចឹងហីក៏ប៉ុន្តែបើបងប្អូនមិនប្រយ័ត្នខ្លួនឯងពិតជាឆេះហើយបាទឆេះបានសម្រាប់ទៀតផងបាទ